ឯកឧត្តមបណ្ឌិតម៉ៅធូនិនដែលបានសម្របសម្រួលដោះស្រាយវិវាទដីធ្លីនិងថាវិការជូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពតបានជោគជ័យហើយនេះថ្ងៃទី 22ខែមេសាឆ្នាំ 2023នេះឯកឧត្តមបណ្ឌិតម៉ៅធូនិនបានធ្វើការសម្របសម្រួលនិងដោះស្រាយបញ្ហាវិវាទដីធ្លីជូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពតបានដោយជោគជ័យដោយទី 1 អ្នកដែលចំពាក់ធនធានគេក្រុមហ៊ុនត្រូវតែធានារ៉ាប់រងសងធនធានគេចំនួនបងប្អូនទាំងអស់និងដកប្លង់សងបងប្អូនវិញទី 2 ដីដែលបានទិញហើយត្រូវធ្វើប្លង់កម្មសិទ្ធិជូនប្រជាជនឲ្យបានគ្រប់ចំនួនសង្ឃឹមថាក្រុមហ៊ុននឹងអនុវត្តទៅតាមការសន្យារបស់ខ្លួននៅចំពោះមុខអភិបាលខេត្ត